មេរៀនទី2តួចែកនិងវហុគុណចំណុចទី5តួចែករួមធំបំផុតឬគេហៅថា CCD តោះឥឡូវយើងមកឧទាហរណ៍រកតួចែករួមធំបំផុតនៃ30និង36អញ្ចឹងការរកតួចែករួមធំបំផុតគេអាចរកបានពីររបៀបទី1គឺយើងត្រូវរាយតើលេខណាខ្លះដែលអាចចែកដាច់នឹង30ដូចលេខ2លេខ5លេខ6ជាដើមអញ្ចឹងយើងរាយមករហូតដល់លេខ30ខ្លួនឯងអញ្ចឹងមកលេខ36ដូចគ្នាយើងរាយមកថាមានលេខប្រមាណខ្លះដែលជាតួចែកនៃ36ហ្នឹងមួយទៀតគឺយើងបំបែកតាមកត្តាបឋមតោះអញ្ចឹងវិធីងាយគឺយើងធ្វើតាមកត្តាបឋមតែម្ដងអញ្ចឹងយើងបំបែក30យើងបំបែកកត្តាបឋមសិនមក30គឺយើងចែកនឹង2បានអីគេបាន15ចែកនឹង3បាន5ចែកនឹង5បាន1មួយទៀត36អញ្ចឹង36នេះគឺជាចំនួនគូហើយយើងចែកដាច់នឹង2ចែកទៅបានប្រមាណ36ចែកនឹង2បាន18ចែកនឹង2បាន9ចែកនឹង3បាន3ចែកនឹង3បាន1តោះអញ្ចឹង30ស្មើអី2គុណនឹង3គុណនឹង5 36ស្មើ2គុណ2 2ការ៉េគុណនឹង3គុណ3នេះគឺ3ការ៉េតោះបន្ទាប់មកគឺយើងគូសរើលេខណារួមអញ្ចឹង2ហើយនឹង2ការ៉េនេះវារួមគ្នាហើយនេះរួម3ហើយនឹង3ការ៉េនេះរួម5នេះអត់រួមអត់យកតោះឥឡូវយើងមើល2ហើយនឹង2ការ៉េរួមប៉ុន្តែគេអត់យក2ការ៉េទេគឺគេយកលេខ2រីឯ3ហើយនឹង3ការ៉េនេះគឺគេយកលេខ3អញ្ចឹងយើងបាន2គុណនឹង3ស្មើអីស្មើ6អញ្ចឹងគេបានអីគេដូចនេះដូចនេះតួចែករួមធំបំផុតនៃ30និង36គឺ6ឬគេអាចសរសេរបានថាគេ C D នៃ30 36នេះស្មើ6ឧទាហរណ៍មួយទៀតរកតួចែករួមធំបំផុតនៃ60 108និង210តោះឥឡូវយើងធ្វើតាមចែកកត្តាបឋមមិញដដែលអញ្ចឹងយើងបំបែកសិនបំបែក60ហើយយើងចែកមកបានអីគេយើងចែកនឹង2 60ចែកជា2បាន30 30ចែកជា2បាន15 15ចែកនឹង3បាន5 5ចែកនឹង5បាន1មួយទៀត180 180អញ្ចឹងយើងចែកនឹង2បានលេខគេបាន90ចែកនឹង2បាន45ចែកនឹង3បាន15ចែកនឹង3បាន5ចែកនឹង5មើលបាន1មួយទៀត210យើងចែកនឹង2បានគេ 1 0.5 ចែកនឹងម៉ាន ចែកនឹង3 យើងបានអីគេ3 5 យើងចែកនឹងអីបន្តទៀត ចែកនឹង3អត់ដាច់ទេ យើងចែកនឹង5 យើងបាន7 ចែកនឹង7 យើងបាន1។ ឥឡូវយើងមើល អញ្ចឹងយើងបានអីគេ60ស្មើអានេះគេ2ការ៉េគុណនឹង3គុណនឹង5 180ស្មើ2ការ៉េគុណនឹង3ការ៉េគុណនឹង5 មួយទៀត210ស្មើ2គុណនឹង3គុណនឹង5គុណនឹង7។ តោះ អញ្ចឹងយើងបន្តទៀត គឺគូសរលេខណារួម។ អញ្ចឹងលេខនេះរួម បាទ លេខនេះក៏រួម លេខនេះក៏រួម រួមតតែរួមទាំង3បានយក តួចែករួមធំបំផុតតតែរួមទាំង3បានយក បាទ តរួមទាំងអស់វា។ លេខ7នេះអត់យកទេ។ តោះ អញ្ចឹងយើងបានអីគេ? អញ្ចឹងអានេះ2ការ៉េ2ការ៉េ2 អញ្ចឹង2ការ៉េ2ការ៉េហើយនឹង2 គឺគេយកអីគេ? គេយកលេខ2គុណ3 3ការ៉េ3 អញ្ចឹងគេយក3 ហើយ5 5 5 អញ្ចឹងយើងយក5 1 អានេះ7អត់យកទេ ព្រោះវានៃរួមទេ។ អញ្ចឹងយើងបានអីគេ2គុណនឹង3គុណនឹង5ស្មើប៉ុន្មាន? ស្មើ2គុណនឹង3 6 6គុណ5ស្មើ30 30។ បាទ អញ្ចឹងយើងដាក់ដូចនេះមក ដូចនេះ យើងដាក់ស្រីដេតែម្ដង ខ្ជិលសេអក្សរវែងណា ដូចនេះ សេសេសេដេនៃ60 180 210ស្មើនឹង30 ស្មើនឹង30។ តោះ អញ្ចឹងគេថាអីគេ? គេថាដើម្បីរកតួចែករួមធំបំផុតនៃ2ឬច្រើន គេបំបែកចំនួននីមួយៗទៅជាផលគុណកតាបឋម រួចគេគុណកតារួមទាំងអស់ដែលមាននិទុសន្នតូចជាងគេ។ និទុសន្នគឺស្វ័យគុណនេះ។ អញ្ចឹងដូចនេះ អញ្ចឹង2ការ៉េ2ការ៉េ2 អញ្ចឹង2នេះគឺនិទុសន្នវាតូចជាងគេ អញ្ចឹងគេយក2 អានេះ3 3ការ៉េ3 អញ្ចឹង3និទុសន្នតូចជាងគេ អញ្ចឹងអានេះអត់មាននិទុសន្ននេះ គឺគេយក5តែម្ដងហ្នឹងហើយ ថានិទុសន្នតូចជាងគេ ហើយរួមគ្នាគេយកមកគុណបញ្ចូលគ្នាទៅ ជាងអានេះយើងបាន30។ លក្ខណៈសម្គាល់គេថាពីចំនួនបឋមរវាងគ្នា កាលណា ZCD របស់វាស្មើនឹង1។ ឧទាហរណ៍ថា5ហើយនឹង7នេះ អញ្ចឹងវាមាន ZCD របស់វាមួយ គឺអីគេ? គឺលេខ1។ ឧទាហរណ៍ថា11 13 ZCD របស់វានេះគឺស្មើគេ ស្មើនឹង1។ តួចែករួមមកវាគឺមានតែលេខ1ទេ ព្រោះវាជាចំនួនបឋម។